បងប្អូននេះគឺជាទូលក់ទឹកសាធារណៈដែលផ្ដល់អត្ថប្រយោជន៍ចំនួន5ដែលបងប្អូនអត់ដឹងទាល់តែសោះអត្ថប្រយោជន៍ទី1បងប្អូនដែលមានទីតាំងល្អដូចជានៅតាមទីប្រជុំជនទីសាធារណៈរោងចក្រសាលារៀនមន្ទីរពេទ្យទីតាំងទាំងអស់នោះបងប្អូនអាចបង្កើតប្រាក់ចំណូលបន្ថែមបានហើយជាចំណូលស្វ័យប្រវត្តិទៀតផងទី2បងប្អូនបានចូលរួមចំណែកក្នុងការកាត់បន្ថយចំណាយក្នុងសហគមន៍ព្រោះទូលក់ទឹកនេះលក់ត្រឹមតែ1លីត្រ100ទេអញ្ចឹងក្នុង100គឺបងប្អូនមានទឹក1លីត្រញ៉ាំទី3បងប្អូនបានចូលរួមចំណែកក្នុងការលើកតម្កើងលុយ100ខ្មែរដែលបងប្អូនលុយ100នឹងមិនដឹងថារកទិញអីបានទេប៉ុន្តែមានលុយ100បងប្អូនអាចទិញទឹក1លីត្រញ៉ាំបានទី4ជួយកាត់បន្ថយផ្លាស្ទិកគឺកាត់បន្ថយនៅក្នុងការប្រើកណ្ដុងផ្លាស្ទិកកណ្ដុងផ្លាស្ទិកដែលយើងប្រើម្ដងហើយយើងអាចប្រើប្រាស់ម្ដងទៀតបានទី5បងប្អូនបានទទួលនៅទឹកពិសាដែលមានគុណភាពខ្ពស់ស្តង់ដារចម្រោះដោយប្រព័ន្ធ RO ហើយមានបំពាក់ប្រព័ន្ធតេស្តគុណភាពទឹកនៅលើទូនឹងស្រាប់តែម្ដងសម្រាប់បងប្អូនដែលចង់បង្កើតប្រាក់ចំណូលបន្ថែមពីទីតាំងដែលមានស្រាប់បងប្អូនអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទខាងលើ។